បាទសួស្តីបងប្អូនថ្ងៃនេះយើងរៀបចំធុងចម្រោះចំនួន2សម្រាប់បងប្រុសនៅប្រទេសមានជ័យបាទសម្រាប់មួយគាត់បងប្អូនយកទៅធុងទទេទេគឺ3ជាន់20គុណនឹង33ជាន់បាទគឺបងគាត់យកតែធុងទទេပဲដែលខ្ញុំពូនេះគឺបងមកគាត់យកទៅធុងទទេទេហើយមួយទៀតបងគាត់យកជាឈុតបាទគឺយើងមានធុងមានសម្ភារៈខាងក្នុងហើយមានម៉ូទ័រតែម្ដងបាទនេះយើងរៀបចំជាប្រព័ន្ធនយោឲ្យបងប្អូនមើលតែម្ដងបាទហើយបន្តមកទៀតយើងនឹងរៀបចំឈុតបាទអញ្ចឹងបងប្រុសយកម៉ូទ័រ40វ៉ាត់ពណ៌ក្រហមមួយតម្រងស្បៃខៀវយកថ្មដើមនិងថ្មកញ្ចប់បាទដើម្បីដាក់ជាន់នីមួយៗបាទអញ្ចឹងបងប្រុសបាទយកបាន2បាទអរគុណបងប្រុសមែនតើបាទអញ្ចឹងយើងនឹងបំបែកតាមផ្នែកជាន់នីមួយៗដើម្បីរៀបសម្ភារៈចូលបាទអញ្ចឹងនេះគឺយើងបានបំបែកហើយគឺយើងចាប់ដើមរៀបចូលបាទចិនទីចិនក្រោមគេយើងដាក់ថ្មកញ្ចប់3កញ្ចប់បាទហើយបន្ទាប់មកជាន់ទី2យើងរៀបថ្មដើមបាទថ្មដើមនេះ14ដើមបាទសម្រាប់ថ្មដើមនេះបាទយើងរៀប14ដើមបានស្មើនឹង2ជួរបាទហើយយើងអាចថែមស្បៃខៀវមួយជាន់ពីលើថ្មដើមនឹងទៀតបាទនេះយើងនឹងដាក់ស្បៃខៀវពីលើមួយជាន់មួយទៀតសម្រាប់ជាន់ទី2នេះបាទអញ្ចឹងយើងកាត់តម្រឹមវាត្រូវមកហើយយើងដាក់ពីលើថ្មដើមទាំង14ដើមហ្នឹងបាទសម្រាប់ជាន់ទី2នេះបាទអញ្ចឹងដល់ពេលយើងដាក់ស្បៃកាន់ច្រើនយើងអាចត្រងទៅមុខត្រូវបានកាន់តែច្រើនបាទអញ្ចឹងយើងនឹងមករៀបជាន់ទី1បាទជាន់ទី1នេះយើងរៀបស្បៃខៀវ2ជាន់ហើយនឹងរៀបតម្រងបាទអញ្ចឹងនេះយើងធ្វើការកាត់ស្បៃខៀវហើយកន្លែងចំណុចនេះបងប្អូនត្រូវចាំបន្តិចគឺកន្លែងនេះគឺយើងត្រូវកាត់ចិត្តស្បៃបន្តិចដើម្បីទុកឲ្យហើយកុំឲ្យកប់ហើយនេះបាទហើយនេះវាការពារកុំឲ្យយើងស្ទះនៅពេលដែលវាមានណែនលិមួអីយើងអាចហូតហូរតាមហើយចូលទៅក្រោមវិញបានកុំឲ្យវាស្ទះបាទនេះក្នុងវីដេអូអញ្ចឹងគឺបងកាត់ចន្លោះវាហើយយើងដាក់តម្រងពីលើទៅបាទនេះគឺយើងមានទាំង3ជាន់បាទគឺជាន់ទី1យើងដាក់តម្រងហើយនឹងស្បៃខៀវជាន់ទី2យើងមានស្បៃខៀវហើយនឹងថ្មដើមខាងក្រោមហើយជាន់ទី3យើងមានថ្មកញ្ចប់ចំនួន3កញ្ចប់បាទអញ្ចឹងអានេះមកឈុតវាតែម្ដងបាទហើយនេះយើងនឹងធ្វើការរៀបចំដាក់បញ្ចូលវិញហើយយើងនឹងរៀបចំម៉ូទ័របងប្អូនមើលទៀតបាទនេះបាទម៉ូទ័រក្រហមនេះគឺមានក្បាលមូបញ្ចូលដល់ទៅ3ខ្នាតបាទអញ្ចឹងយើងរកខ្នាតបីណាដែលត្រូវនឹងម៉ូទ័រតយោហ្នឹងទៅយើងមួចូលហើយយើងចាប់តយោចូលហើយកន្លែងនេះបងប្អូនដោះអានេះចេញហើយបងប្អូនកាត់បន្តិចហើយរុកចូល direct ទៅដល់ទៅគឺវាជាប់ស្អិតតែម្ដងបាទអត់បាច់បាក់ប្រើកែប្រើអីទេបាទអញ្ចឹងយើងមករៀបរាប់ flow ទី1គឺម៉ូទ័របូមចេញពីទូចូលទៅក្នុងធុងតាមរយៈតយោដែលមានវ៉ាននេះបាទហើយវាឆ្លងកាត់ចិនទី1ដែលមានអឺតម្រងហើយនឹងស្បៃខៀវឆ្លងកាត់ចិនទី2មានស្បៃហើយនឹងថ្មដើមឆ្លងកាត់ចិនទី3ដែលមានថ្មកញ្ចប់ហើយវាធ្លាក់ចូលក្នុងទូរបស់យើងវិញបាទអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍បងប្អូនអាចទាក់ទងយើងបានបាទអរគុណ។